ម៉ាមីត្រូវបានគេរកឃើញថាជាសាកសពដែលត្រូវបានគេរក្សាទុកឲ្យនៅមានរូបរាងគង់វង្សនិងមិនឲ្យរលួយដែលសុទ្ធសឹងតែប្រើប្រាស់នៅបច្ចេកទេសដ៏អស្ចារ្យនៅក្នុងការអបសាកសពតាំងពីយូរយារណាស់មកហើយហើយបច្ចេកទេសនិងវិធីសាស្ត្រខ្លះនៅតែជាអាចកំបាំងដែលគ្មានណាអាចស្រាវជ្រាវរកឃើញឡើយថាពួកគេបានប្រើប្រាស់អ្វីខ្លះនោះទេតែសាកសពម៉ាមីទាំងអស់នេះហើយដែលអាចជួយឲ្យមនុស្សសម័យបច្ចុប្បន្នបានសិក្សាអំពីទំនៀមទម្លាប់ប្រពៃណីការស្លៀកពាក់រួមទាំងប្រវត្តិសាស្ត្រនិងការរស់នៅពីសម័យមុនថ្ងៃនេះយើងខ្ញុំសូមនាំលោកអ្នកមកស្គាល់និងតាមដានពីប្រវត្តិនៃម៉ាមីល្បីៗចំនួន10ទី1សពរបស់លោក Vladimir Lenin លោក Lenin គឺជាអ្នកនយោបាយបដិវត្តកុម្មុយនីស្តដ៏ល្បីល្បាញមួយរូបនិងជាប្រមុខនៃសហភាពសូវៀតទ្រឹស្ដីនយោបាយរបស់គាត់មានឈ្មោះថា Leninism នៅថ្ងៃទី21ខែមករាឆ្នាំ1924មេដឹកនាំរូបនេះបានទទួលមរណភាពដោយសារជំងឺដាច់សរសៃឈាមហើយត្រូវបានគេយកមកដាក់តាំងបង្ហាញនៅក្នុងមឈូសក្រហមចំនួន3ថ្ងៃនៅក្នុងទីក្រុងមូស្គូដើម្បីឲ្យអ្នកដឹកនាំដតីនិងសមាជិកបកនយោបាយរបស់គាត់ដែលមានចំនួនរាប់លានអ្នកចូលមកគោរពផងដែរនៅថ្ងៃទី27ខែមករាឆ្នាំដដែលសាកសពរបស់លោក Lenin ត្រូវបានគេនាំយកមកអបធ្វើជាម៉ាមីដែលមានការវះយកគ្រឿងក្នុងគូក្បាលរួមទាំងបង្កកដើម្បីរក្សាទុកឲ្យបានយូរទៀតផងនៅក្នុងចេតដីទីលានក្រហមទីក្រុងមូស្គូរហូតមកទល់នឹងពេលបច្ចុប្បន្ននេះទី2សាកសពអតស៊ីរបស់ប្រតកអតស៊ីគឺជារហស្សនាមដែលគេបានផ្ដល់ជូនបុរសម្នាក់ដែលមានជីវិតរស់នៅកាលពីជាង3400ឆ្នាំទៅ3100ឆ្នាំមុនគ្រិស្តសករាជសាកសពរបស់បុរសម្នាក់ក្នុងយុគសម័យ Neolithic នេះត្រូវបានគេរកឃើញដោយក្រុមអ្នកជីស្គីតកនៅក្នុងឆ្នាំ1991ស្ថិតនៅតំបន់ Austral Alps ចន្លោះប្រទេសអូទ្រីសនិងអ៊ីតាលីដោយគេរកឃើញថាជាម៉ាមីកើតឡើងបែបធម្មជាតិដោយសារតែអាកាសធាតុត្រជាក់នៅក្បែរសាកសពម៉ាមីគេក៏បានរកឃើញរបស់របរប្រើប្រាស់របស់គាត់មួយចំនួនដែរដូចជាធ្នូព្រួញដាវនិងឧបករណ៍ផ្សេងទៀតម៉ាមីនេះមានអាយុចំណាស់ជាងគេនៅលើលោកពោលគឺមានអាយុច្រើនជាងប្រាសាទពីរ៉ាមីតរបស់ប្រទេសអេស៊ីបនិងដុំថ្ម Stonehenge ទៅទៀតបច្ចុប្បន្ននេះសាកសពម៉ាមីប្រតិកោនិងសម្ភារៈប្រើប្រាស់របស់គាត់បានកំពុងតែត្រូវបានគេដាក់តាំងបង្ហាញនៅក្នុងសារមន្ទីរ South Tyrol នៃតំបន់ Archaeology នៃទីក្រុង Bolzano ខេត្ត South Tyrol នៃប្រទេសអ៊ីតាលីលេខ3ស្ដេចតូតានខាមែនស្ដេចតូតានខាមែនឬគេហៅថាស្ដេចតូតគឺជាផារ៉ាអុងអេស៊ីបបុរាណនៅក្នុងរាជវង្សទី18ទ្រង់កើតនៅអំឡុងឆ្នាំ1341មុនគ្រិស្តសករាជនិងបានសុគតនៅក្នុងឆ្នាំ1323មុនគ្រិស្តសករាជនៅក្នុងព្រះជន្ម18ព្រះវស្សាផ្នូររបស់ទ្រង់ត្រូវបានគេរកឃើញនៅក្នុងឆ្នាំ1922ហើយសាកសពម៉ាមីរបស់ទ្រង់ត្រូវបានគេប្រើបច្ចេកទេស Virtual Autospy ដើម្បីពិនិត្យសាកសពនិងបានរកឃើញថាមានប្រេងអប់សាកសពម្យ៉ាងនៅលើក្រណាត់សូត្រដើម្បីនាំយកអុកស៊ីសែនបង្កើតជាចំហេះនឹងកម្ដៅមានសីតុណ្ហភាពប្រមាណជា200អង្សាសេដែលជាវិធីនៅក្នុងការរក្សាសាកសពជាពិសេសនៅលើរាងកាយរបស់ទ្រង់ត្រូវបានគេរកឃើញថាមានឆ្អឹងបាក់មួយចំនួនផងដែរ
ទី4សាកសពរបស់អ្នកស្រីស៊ិនជួយស៊ិនជួយឬគេហៅថាអ្នកស្រីដាយគឺជាប្រពន្ធរបស់លីឆាងនៃរាជវង្សហាននិងជាស្ត្រីដែលមានឈ្មោះល្បីល្បាញមួយរូបបើទោះបីជាបានស្លាប់នៅអំឡុងរយៈពេលប្រមាណជា 2,000 ឆ្នាំមុនហើយក្តីភ្នូររបស់នាងត្រូវបានគេរកឃើញនៅក្នុងទីទួលមួយនៃតំបន់ម៉ាវ៉ាន់ទុយនៃខេត្តហូណានប្រទេសចិននៅក្នុងឆ្នាំ1971ហើយសាកសពរបស់នាងត្រូវបានគេរកឃើញថាបានបញ្ចុះជាមួយនឹងទ្រព្យសម្បត្តិដ៏មានតម្លៃជាច្រើនមួយចំនួនផងដែរស៊ិនជួយត្រូវបានគេឃើញថាស្លាប់នៅក្នុងអាយុប្រហែលជា50ឆ្នាំដោយសារតែជំងឺធាត់លើសចិត្តខ្លាញ់និងជំងឺគាំងបេះដូងជាមួយនឹងរូបរាងដែលត្រូវបានគេវិខ្ចប់និងបច្ចេកទេសរក្សាសពដ៏ឥតខ្ចោះសាកសពរបស់នាងនៅតែរក្សារូបរាងបានយ៉ាងល្អទាំងគ្រឿងក្នុងសរសៃសក់រោមភ្នែកនិងស្បែកខាងក្រៅដែលនៅតែមានសភាពទន់និងមានសាច់ដុំអាចបត់បែនបានផងដែរទី5សាកសពរ៉ូសាលីលុំបាដូរ៉ូសាលីលុំបាដូគឺជាក្មេងស្រីម្នាក់ដែលបានបាត់បង់ជីវិតនៅពេលដែលនាងមានអាយុប្រហែលជា2ឆ្នាំហើយនាងបានក្លាយទៅជាម៉ាមីដ៏ល្បីល្បាញនៅក្នុងតំបន់ភ្នំបញ្ចុះសពកែពូជីននៃទីក្រុងផេឡាម៉ូប្រទេសអ៊ីតាលីដោយសារតែសាកសពរបស់នាងនៅតែមានសភាពស្រស់ញញឹមដូចជាកូនក្មេងដែលបានកេងលក់ទោះបីជាស្លាប់ជាង100ឆ្នាំហើយក្តីនោះក៏ដោយសារតែក្រោយពីនាងបានស្លាប់ដោយសារជំងឺរលាកសួតឪពុករបស់នាងដែលមានឈ្មោះថាម៉ារីយ៉ូលុំបាដូបានជួលអ្នកអបសាកសពកូនស្រីឲ្យក្លាយទៅជាម៉ាមីហើយបញ្ចុះសាកសពតាមបច្ចេកទេសមួយចំនួនផងដែរក្រោយពីបានកោះសាកសពនិងបានពិនិត្យ X-ray គេរកឃើញថាសាកសពក្មេងស្រីនៅតែរក្សារូបរាងបានល្អជាពិសេសគឺគ្រឿងក្នុងនៅតែល្អស្អាតដដែលបច្ចុប្បន្នសាកសពរបស់ក្មេងស្រីម្នាក់នេះបានរក្សាទុកនៅក្នុងមឈូសកញ្ចក់ដែលផ្ទុកឧស្ម័នអ៊ីដ្រូសែនដើម្បីការពារកុំឲ្យរលួយទី6សាកសពសែនបឺណាដេតSaint Bernadette Severus បានចាប់កំណើតនៅថ្ងៃទី4ខែមករាឆ្នាំ1844និងជាបព្វជិតកាតូលិកដ៏ល្បីល្បាញម្នាក់នៅក្នុងទីក្រុង Lourdes នៃប្រទេសបារាំងក្នុងនាមជា Marine នៃស្ត្រីវ័យក្មេងនាងបានធ្វើការស្នើសុំសាងសង់ព្រះវិហារជំនុំសាសនាកាតូលិកមួយនៅក្បែររូងក្រូតូថ្មភ្នំដ៏ចំណាស់បុរាណមួយដែលមានឈ្មោះថា Massabielle ក្រោយពីនាងបានស្លាប់នៅក្នុងថ្ងៃទី16ខែមេសាឆ្នាំ1879សាកសពរបស់នាងត្រូវបានគេដឹងថាមិនបានរលួយឬមានការប្រែប្រួលនោះឡើយហើយនៅក្នុងថ្ងៃទី22ខែកញ្ញាឆ្នាំ1909គេបានកោះសាកសពនាងមកពិនិត្យម្ដងទៀតតែនៅតែគ្មានអ្វីប្រែប្រួលហើយការពិនិត្យសាកសពលើកទី2នៅថ្ងៃទី3ខែមេសាឆ្នាំ1909គេក៏បានសន្មតថានាងបានក្លាយទៅជាសាកសពម៉ាមីហើយបើទោះបីជាស្បែកមួយចំនួននៅលើរាងកាយបានជ្រុះអស់ហើយក្តីដោយមិនអស់ចិត្តនៅក្នុងឆ្នាំ1925គេបានកោះពិនិត្យសាកសពរបស់នាងម្ដងទៀតនិងធ្វើការស្រោបសាកសពតែពេលនោះមានការប្រែប្រួលសាកសពខ្លះៗដោយមានលេចស្នាមខ្មៅនៅលើផ្ទៃមុខនិងនៅលើត្របកភ្នែកទី7សាកសព Grubelman Grubelman គឺជាម៉ាមីដែលរកឃើញនៅក្នុងតំបន់ដី Pithok ក្បែរភូមិមួយឈ្មោះថាភូមិ Grubel នៃប្រទេសដាណឺម៉ាកនៅក្នុងឆ្នាំ1952សាកសពបរិនេះត្រូវបានគេដឹងថាបានស្លាប់នៅពេលដែលមានអាយុខ្ទង់ជា30ឆ្នាំនៅក្នុងសតវត្សទី3មុនគ្រិស្តសករាជអំឡុងពេលនៃយុគសម័យអាល្លឺម៉ង់
សាកសពដែលមានអាយុកាលជាង 2,000 ឆ្នាំនេះត្រូវបានគេចាត់ទុកថាជាការរកឃើញដ៏អស្ចារ្យមួយរបស់ប្រវត្តិសាស្ត្រប្រទេសដេណម៉ាកហើយក្រោយពីបានរកឃើញភ្លាមៗសាកសពរបស់គាត់ត្រូវបានគេរក្សាទុកសម្រាប់ស្រាវជ្រាវនៅក្នុងសារមន្ទីរបុរេប្រវត្តិសាស្ត្រនៅក្នុងទីក្រុងអាក្រឹសប្រទេសដេណម៉ាកបន្តមកនៅក្នុងឆ្នាំ1955ក៏បដូរមករក្សាទុកនៅក្នុងសារមន្ទីរមូស្កាអាតក្បែរទីក្រុងអាក្រឹសវិញម្ដងទី8សាកសពឈើចិនមែនឈើចិនមែនគឺជាម៉ាមីនៅក្នុងទីក្រុងថារៀមដ៏ល្បីមួយដែលត្រូវបានគេរកឃើញថាបានស្លាប់ប្រមាណជាជាង 1,000 ឆ្នាំមុនគ្រិស្តសករាជមកហើយសាកសពរបស់គាត់ត្រូវបានគេរកឃើញនៅក្នុងភ្នូនៃកន្លែងបញ្ចុះសពមួយដែលមានឈ្មោះថាសេកហាន់ឡាក់នៃវាលខ្សាច់ថាឡាម៉ាកានតំបន់ស៊ីជៀងប្រទេសចិនតំបន់ដីខ្សាច់ដែលមានជាតិប្រៃមួយនេះអាចថែរក្សារូបរាងផងរួមទាំងអាកាសធាតុត្រជាក់ដែលអាចជួយសម្លាប់បាក់តេរីផងទាំងអស់នេះហើយដែលជាមូលហេតុធ្វើឲ្យសាកសពរបស់គាត់នៅតែអាចថែរក្សារូបរាងបានយ៉ាងល្អរហូតមកទល់នឹងពេលបច្ចុប្បន្ននេះទី9សាកសព The Tollan Man Tollan Man គឺជាសាកសពម្នាក់ដែលបានរកឃើញនៅក្នុងភូមិមួយក្នុងតំបន់សាមយ៉ាងដែលជាភាសាអង់គ្លេសគេហៅថា Pit Box នៅលើកោះ Jutland Peninsula ប្រទេសដេណម៉ាកនៅក្នុងឆ្នាំ1950បរិសុទ្ធម្នាក់នេះធ្លាប់បានរស់នៅក្នុងសតវត្សទី4មុនគ្រិស្តសករាជក្នុងអំឡុងពេលមុនយុគសម័យរ៉ូម៉ាំងហើយសាកសពរបស់គាត់មានសភាពស្រស់ញញឹមហាក់បីដូចជាទើបតែស្លាប់ថ្មីថ្មីនេះអញ្ចឹងដោយសារតែសាកសពរបស់គាត់ត្រូវបានគេបញ្ចុះនៅក្នុងតំបន់ភីតគឺដីនិងស្មៅប្រប្រាស់ទឹកដែលមានជាតិអាស៊ីតកង្វះអុកស៊ីសែននិងមានអាកាសធាតុត្រជាក់អំណោយផលជួយថែរក្សារូបរាងកាយសាកសពរបស់គាត់យ៉ាងដូចនេះហើយកាពីសោត X-ray បានបង្ហាញថាមិនថាតែគ្រឿងក្នុងបេះដូងសួតនិងថ្លើមប៉ុណ្ណោះទេសូម្បីតែគូក្បាលរបស់គាត់ក៏អាចរក្សានៅទ្រង់ទ្រាយដើមបានល្អនិងគ្មានការប៉ះទង្គិចអ្វីមួយឡើយដែលគេបានដាក់ការសង្ស័យថាបរិសុទ្ធនេះស្លាប់ដោយសារតែការបូជាយ៉ាញ់ទី10សាកសពរបស់ Ramses the Great ឬ Ramses ទី2សាកសពម៉ាមីរបស់ព្រះចៅផារ៉ាអុងទី3ដែលមានព្រះនាមថារ៉ាមសេសទី2នៃរាជវង្សអេស៊ីបទី19គឺជាម៉ាមីដែលល្បីល្បាញជាងគេដោយសារតែព្រះអង្គគឺជាផារ៉ាអុងដែលមានអំណាចនិងពូកែអង្គអាចជាងគេនៅក្នុងចំណោមនោះទ្រង់ត្រូវបានគេដឹងថាសកត់នៅក្នុងព្រះជន្ម90ព្រះវស្សាពីដំបូងឡើយត្រូវបានគេបញ្ចុះនៅក្នុងភ្នូ KV7 នៃតំបន់ដែលតម្កល់សាកសពនៃខ្សែរាជវង្សអេស៊ីបបុរាណតែក្រោយមកដោយសារតែមានចោរលួចកោះភ្នូលួចប្លន់យកទ្រព្យសម្បត្តិសាកសពរបស់ទ្រង់ក៏ត្រូវបានបដូរយកមករក្សានៅក្នុងភ្នូបញ្ចុះសពរបស់ម្ចាស់សត្រីអ៊ីនហាភីវិញហើយ3ថ្ងៃបន្តមកទៀតសាកសពរបស់ទ្រង់ត្រូវបានបដូរមកនៅក្បែរភ្នូរបស់បព្វជិតចន្ទខ្ពស់ម្នាក់ដែលមានឈ្មោះថាភីមនូជេមទី2វិញបច្ចុប្បន្នសាកសពម៉ាមីរបស់ព្រះអង្គរ៉ាមសេសទី2ត្រូវបានរក្សាទុកនៅក្នុងសារមន្ទីរខេរ៉ូនៃប្រទេសអេស៊ីបហើយតាមការស្រាវជ្រាវពិសោធន៍សាកសពរបស់ទ្រង់នៅមានឆ្អឹងធ្គាមរឹងមាំសរសៃសក់ក្រាស់ខ្មឹកពេញក្បាលជាសក់ពីកំណើតមានពណ៌ក្រហមរួមទាំងមានសក់ខ្លះៗនៅត្រង់សិតផ្កាផងដែរ